អគុណដល់គម្រោងដីឡូរំនៅឋានវណ្ណេតសវណ្ណភូមិដែលស្ថិតនៅក្នុងខណ្ឌកំបូលរាជធានីភ្នំពេញទល់មុខសាបៃចានចូលតាមផ្លូវក្រវ៉ាត់ក្រុងល្បឿនលឿនលេខ42ជាតំបន់អភិវឌ្ឍន៍មានរោងចក្រសហគ្រាសនិងជាតំបន់ទីប្រជុំជនមានប្រព័ន្ធទឹកភ្លើងលូហើយអតិថិជនអាចទទួលបាននៅប្លង់រឹងមួយរយភាគរយមានទំនុកចិត្តខ្ពស់ពីវណ្ណេតសវណ្ណភូមិ ដោយមានលោកយុទ្ធរាជានីជាតារាជើងចាស់និងជាម្ចាស់គម្រោងសវណ្ណេតសវណ្ណភូមិនិងមានសហការីរបស់គម្រោងវណ្ណេតសវណ្ណភូមិរងចាំទទួលរាក់ទាក់ស្វាគមន៍អតិថិជនគ្រប់ម៉ោងនិងពេលវេលាធ្វើការ